រូបកាយស្រីប្រុសមិនខុសគ្នាផ្សេងតែនាមីដោយនិយមគ្រប់សពភាសាសពនិគមទាំងតូចទាំងធំលើពោសតិមានខណ្ឌមានធាតុមានឥន្ទ្រីចែកទីកន្លែងផ្សេងនានាក្នុងរូបសពសត្វរាល់គ្នាតាមបរមត្ថាអត្តអត់ដំខណ្ឌមាន5ផ្នែកចែកផ្សេងគ្នាដូចនឹងពរនីចំពោះចំទី1គឺរូបទាំងតូចធំប្រជុំធាតុ4ហៅថាខណ្ឌទឹកដីភ្លើងខ្យល់ច្របល់គ្នាក៏កើតបានជារូបជាក់ស្បាន់មាន42ជាកំណាន់ឧបាទានប្រកាន់ថាម៉ៃធាតុដី20នៃរូបាកេសារហូតកង្រីសੰធាតុទឹក12គឺបតាំងសេមហੰពបោលោហិតឈាមធាតុដី6ជួយបងចែកផាត់ដោយចំណែកមិនបងអង្គធ្វើភ្នាក់ងារខ្លួនឥតរារងរួមជា4អង្គហៅថាធាតុរ
រូបនេះកើតធំដោយទៀតបួនមមួនជារូបមិនក្លៀងក្លៀតជាទីអាស្រ័យនៃអាពាធរកៀបជាបៀតណាបៀនសពកាលាងរូបក្រៅពីនេះ24មាននៅក្នុងខ្លួននៃសត្តា ឈ្មោះនិច្ចឆណៈរូបក្នុងអាត្មាសាស្តាឲ្យឈ្មោះថារូបខណ្ឌគំនោរូបកាយទាំងឡាយនេះតែងតែឆែប្រេះជាកំណាន់សពសត្វទាំងឡាយតែងប្រកាន់ប្រគៀងរូបខណ្ឌថាគង់នៅសូមអនុមោទនា